pidi ette käiru hop hop no on trei pisse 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 muin chakrabal lumpo so on trei on sun pop ek dom sble dom pi ru របស់តារាចម្រៀងអាជីពលបីលបីចុះជាមួយនឹងខ្ញុំសុកត្រីមៀងចុះជាមួយនឹងមៀងខ្ញុំឈិនរតនាខ្ញុំសុកសុជាតាចុះជាមួយនឹងខ្ញុំណានចាណានីកាតន្ត្រីពិសេសហត់ជាពិសេសលើពីអបីដែលលោកអ្នកគិតនៅរៀងរាល់ថ្ងៃចុងសប្តាហ៍តារាចម្រៀងអាជីពលបីលបីនឹងរួមគ្នាលើឆាកតន្ត្រីពិសេសផ្ដល់ជូននូវការកំសាន្តឥតដែនកំណត់ដល់ទស្សនិកជនគ្រប់មជ្ឈដ្ឋានហើយតន្ត្រីពិសេសក៏នឹងមានផ្សាយផ្ទាល់ជូនទស្សនាលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ផងដែរជួបគ្នានៅរៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង4រសៀលដល់ម៉ោង6ល្ងាចតន្ត្រីពិសេសឧបត្ថម្ភធំដោយទឹកផ្លែឈើ Freshy បាកាស៊ូហ្គើហ្វ្រីហេសិជ្ជៈបើកម្លាំងឆេមពៀនហេសិជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតសហការឧបត្ថម្ភដោយទឹកពីសាស៊ុបភើហៃថិញក្រុងបេបេផលិតផលរបស់ប្រទេសបារាំង